ដែលអ្នកគ្រប់ត្រក៏ដូចជា fan fan ចង់ឃើញឥឡូវនេះគឺបានមកដល់ហើយបងប្អូនអរគ្នាបាទសួស្តីបងប្អូនអរគ្នាបាទជាពិសេសបងប្អូនអរគ្នាដែលតាមដានរឿងម្ចាស់ស្នេហ៍ប្រែបេះដូងភាគ19ឥឡូវនេះរឿងភាគ19ចេញហើយហើយសម្រាប់អាជីវិញក៏បាក់មុខខ្លាំងដែរបងប្អូនអរគ្នាហើយអ្វីដែលបងប្អូនយើងទាំងអស់គ្នានេះចង់ឃើញទន្ទឹងរង់ចាំគឺម៉ាលីជាមួយនឹងលោកវីតបងប្អូនអរគ្នាបាទឥឡូវនេះគឺបងប្អូនយើងខ្ញុំជឿថាភាគ19នេះបងប្អូនច្បាស់ជាមើលបដាអញញឹមបដាដូចខ្ញុំដែរមែនណាបងប្អូនបាទគឺនិយាយទៅគឺ ចាប់ពីពាក់កណ្ដាលសាច់រឿងទៅគឺយើងមានអារម្មណ៍ថាOK សប្បាយចិត្តហើយអឺក៏អបអរសាទរទៅដល់ម៉ាលីដែរបងប្អូនអរគ្នាបាទហើយបើយើងលេចទៅមើលពុកគុកវិញបាទគឺគាត់ខឹងខ្លាំងមែនទែនតែម្ដងណាបងប្អូនបាទដោយសារតែទីមួយគឺគាត់ខ្មាស់គេបងប្អូនបាទដោយសារតែនៅក្នុងកម្មវិធីនឹងមនុស្សច្រើនហើយអឺលោកវិតត្រូវបង្ហាញអឺរូបភាពបែបហ្នឹងទៅធ្វើឲ្យគាត់អាម៉ាស់មុខខ្លាំងមែនទែនហើយឥឡូវហ្នឹងលោកវិតក៏គាត់លែងទទួលយកអាជីដែរអញ្ចឹងអាជីហើយនឹងអាឆាយកំពុងតែមួម៉ៅខ្លាំងបងប្អូនអរគ្នា ហើយការគិតរបស់ខ្ញុំគឺខុសស្រឡះតែម្ដងបងប្អូនបាទខ្ញុំគិតថាភាគ19ហ្នឹងរឿងអាចនឹងចប់ហើយប៉ុន្តែឥឡូវនេះគឺនៅមានគំនុំទៀតបងប្អូនអរគ្នាបាទគឺអត់ទាន់ចប់នោះទេអញ្ចឹងហើយមិនដឹងថាភាគប្រហែលចប់ទេបាទអញ្ចឹងហើយយើងមានចាំមានតែចាំអត់មើលទាំងអស់គ្នាថាភាគប្រហែលចប់ហើយខ្ញុំក៏លែងហ៊ានទាយថាភាគប្រហែលចប់ដែរបងប្អូនបាទអញ្ចឹងមានតែបងប្អូនអរគ្នាបាទជួយ comment ម្នាក់មួយមើលថាភាគប្រហែលចប់នៅរឿងហ្នឹងបងប្អូនហើយបើយើងក៏លេចទៅមើលអាឆៃវិញបាទពូពុកបានឲ្យរកលុយ50000ដុល្លារក្នុងរយៈពេលមួយអាទិត្យបើរត់បានអាឆៃនឹងជាប់គុកឥឡូវហ្នឹងអាឆៃវាកំពុងតែរៀបគម្រោងការធ្វើស៊ីជាមួយនឹងលោកវិទ្យទៀតបងប្អូនអរគ្នាបាទឥឡូវហ្នឹងក៏ជាប់ជាមួយនឹងពូគុកប្តឹងបើសិនជាអត់បានលុយក្នុងរយៈពេលមួយអាទិត្យ50000ដុល្លារហ្នឹងទេពូគុកនឹងប្តឹងឲ្យជាប់គុកអញ្ចឹងអាឆៃមិនដឹងថាទៅផ្លូវណាផ្លូវណីទេបងប្អូនអរគ្នាបាទភាគ19នេះគឺចាប់ផ្ដើមភ័យហើយទីមួយទៀតវាកំពុងតែរៀបគម្រោងការធ្វើស៊ីលោកវិទ្យបងប្អូនបាទមិនដឹងថាធ្វើស៊ីរឿងអ្វីទេយើងអត់ទាន់ដឹងទេបាទបើគិតទៅអាចនឹងតាមវាយឬក៏តាមសម្លាប់អីក៏យើងអត់ទាន់ដឹងដែរហើយអឺបើយើងក៏លេចទៅមើលម៉ាលីវិញគឺអឺគាត់កំពុងតែធ្វើជា BA មួយយ៉ាងល្អតែម្ដងហើយអ្វីដែលពិសេសនោះគឺឈុតឆាកពិសេសម៉ាលីហើយនិងលោកវិទ្យហើយបើយើងក៏លេចទៅមើលយាយញ៉ក់វិញបាទគឺគាត់មកលុយខ្លាំងមែនទែនបាទឥឡូវនេះលោកវិទ្យគាត់បានតម្លើងប្រាក់ខែគាត់600ហើយហើយគាត់ OK គាត់ហៅអ្នកនាងហៅម៉ាលីនឹងហៅអ្នកនាងហើយហើយអាជីនឹងគឺគាត់ស្អប់ហើយហើយបើកន្លែងទៅមើលអាជីវិញបងប្អូនអរគ្នាបាទគឺគាត់នៅចងកម្មចងពៀជាមួយនឹងម្ដាយម៉ាលីនៅឡើយទេបងប្អូនបាទគឺបើគេលែងទទួលយកហើយប៉ុន្តែគាត់នៅតែគម្រាមម្ដាយម៉ាលីដដែលអញ្ចឹងហើយបាទរឿងយើងនេះថាតើភាគ20នេះនឹងមានរឿងអ្វីកើតឡើងឬក៏ភាគ20ហ្នឹងគឺត្រូវចប់អញ្ចឹងខ្ញុំអត់ទាន់ហ៊ានសម្រេចទេបងប្អូនអរគ្នាបាទអញ្ចឹងបាទយើងមានតែចាំអត់មើលទាំងអស់គ្នាថាភាគ20នេះគឺជាភាគបញ្ចប់ឬក៏នៅមានភាគបន្តទៀតដោយសារតែគម្រោងការអាឆាយមិនទាន់បានជោគជ័យនៅឡើយទេអញ្ចឹងហើយយើងមានតែចាំអត់មើលភាគ20ទាំងអស់គ្នាថាតើគម្រោងការរបស់អាឆាយនៅភាគ20នេះបានជោគជ័យឬក៏អត់ឬមួយក៏អាឆាយត្រូវជាប់គុកហើយរឿងយើងចប់អញ្ចឹងយើងមានតែចាំតាមដានភាគ20ទាំងអស់គ្នាបងប្អូនអរគ្នាអញ្ចឹងហើយបាទវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបាទអត់មានអីវែងឆ្ងាយទេបាទអញ្ចឹងបងប្អូនអរគ្នាបាទកុំភ្លេចជួយចុច like និង subscribe នៅ channel ខ្ញុំបាទម្នាក់មួយផងបងប្អូនអរគ្នាបាទ bye bye បងប្អូនអរគ្នាជួបគ្នានៅភាគទី20។